នេះនេះនេះពុកម៉ែបងប្អូននេះតកាយស្រីខ្ញុំតកាយស្រីខ្ញុំថ្ងៃហ្នឹងមិនដឹងគេនឹកឃើញមិនទេគេដោះលាងតង្ហាហងធ្វើការងារផ្ទះយ៉ាងសម្បាមហងនេះពុកម៉ែបងប្អូនប្រយ័ត្នប្រយែងរើខោអាវរើភួយរើមុំចូលហងប្រយ័ត្នចោះជុះហាទៅបាត់តែភ្លៀងពុកម៉ែបងប្អូននេះអូនិយាយទេតកាយស្រីញ៉ាំហាវចង្ការមួយខែមិនធ្វើហងថ្ងៃហ្នឹងគេនឹកឃើញមិនគេធ្វើសម្អាតខ្លួនអញ្ចឹងបានចោះជុះនឹងក្រៅភ្លៀងទៅសាមសាមហើយឲ្យតែគាត់ធ្វើការម្ដងម្ដងខ្ញុំភ័យតកាយឲ្យខ្ញុំខ្លាចខ្យល់ជុះពុកម៉ែបងប្អូនប្រយ័ត្នប្រយែងរឿងអារើខោរើភួយរើមុំចុះហងមើលមើលហើយតកាយស្រីញ៉ាំនេះមើលបាយមកមកអីពុកម៉ែបងប្អូនមើល អរគុណពុកម៉ែបងប្អូននេះតកាយស្រីខ្ញុំបានបង្ហាញមុខឲ្យហើយជួយចាត់ like comment ឲ្យហងតកាយស្រីខ្ញុំឥឡូវរកលួយគ្រប់មុខហ្នឹងនេះ។